ក្រោយពីបញ្ចប់រឿងអាជីនិងអមៃនិងក្រុមសម្ដែងរឿងទុំទាវ២០២១ដោយគ្រាន់តែធ្វើកិច្ចសន្យាប្រាំបីចំណុចនោះស្រាប់តែពេជ្រភិយាបានពួរពាក្យបែបនេះអាជីនិងអមៃនិងក្រុមសម្ដែងរឿងទុំទាវ២០២១ទាំងអស់ដែលធ្វើឲ្យប៉ះពាល់ដល់សាសនាវប្បធម៌ប្រពៃណីនោះបានធ្វើកិច្ចសន្យាចំនួន៨ចំណុច មុខក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីបញ្ចប់រឿងក្រោយផ្ទុះរិះគន់រឿងទុំទាវ២០២១ពេញបណ្ដាញសង្គមកាលពីរសៀលថ្ងៃទី៤ខែកុម្ភៈឆ្នាំ២០២១កន្លងទៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញលិខិតជាបន្ទាន់មួយដើម្បីកោះហៅម្ចាស់ផេកហុកឃីម៉ានិងអ្នកសម្ដែងរឿងទុំទាវ២០២១ឲ្យចូលទៅទីស្ដីការក្រសួងវប្បធម៌និងវិចិត្រសិល្បៈ បន្ទប់លេខាធិការដ្ឋានក្រមប្រឹក្សាពិន័យនិងលើកសរសើរដើម្បីចូលបំភ្លឺករណីថតកលៃរឿងទុំទាវដែលធ្វើឲ្យប៉ះពាល់ដល់អក្សរសិល្ប៍ខ្មែរសាសនាវប្បធម៌ប្រពៃណីជាតិទាំងមូលដែលនេះព្រឹកថ្ងៃទី10ខែកុម្ភៈឆ្នាំ2021នៅទីស្តីការក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រមប្រឹក្សាពិន័យនិងលើកសរសើរបានកោះហៅកញ្ញាតេងស៊ីណាតនិងកញ្ញាតេងដាណា រួមទាំងអ្នកពាក់ព័ន្ធក្នុងការផលិតវីដេអូឃ្លីបរឿងទុំទាវ២០២១មកអប់រំណែនាំដោយទទួលបានលទ្ធផលដូចខាងក្រោមទី១មិនអោយប្រព្រឹត្តនិងចូលរួមនៅគ្រប់សកម្មភាពអេរិយាបថព្រមទាំងពាក្យសម្ដីដែលបណ្ដាលឲ្យមានផលប៉ះពាល់ចំពោះ វប្បធម៌ប្រពៃណីសាសនាសិលធម៌ព្រមទាំងសង្គមជាតិទីឡើយទី២ មិនបង្ហាញភាពសិចស៊ី បែបអនាចារក្នុងបណ្ដាញសង្គមទី៣ ប្រើប្រាស់ចំណេះចំណាញដើម្បីចូលរួមលើកស្ទួយវប្បធម៌ប្រពៃណីសាសនាសិលធម៌ព្រមទាំងកិត្តិយសសង្គមជាតិទី៤ យល់ព្រមប្រគល់ផេក account ឈ្មោះហុកឃីម៉ានិងaccount TikTok ឈ្មោះ@leader 261 ដែលជាកម្មសិទ្ធិផ្ទាល់ឲ្យក្រុមការងាររបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈគ្រប់គ្រងនិងលុបចោលទាំងស្រុងទី 5 សន្យាមិនទាញយកករណីក្នុង page account ឈ្មោះ Hokima និង account TikTok ឈ្មោះ Cheerleader 261 ដែលបានប្រកួតជូនក្រុមសមត្ថកិច្ចរបស់ក្រសួងរក្សាទុករឺប្រើប្រាស់ឡើយទី 6 សន្យាសហការជាមួយនឹងម្ចាស់ account Facebook ឬ page account ដែលបានជួលពិមិត្តជូនដល់សមាជិកដើម្បីលុប account Facebook ឬ page account ទាំងអស់ 7 ធ្វើការសន្ទោសជាសាធារណៈចំពោះមុខអ្នកសារព័ត៌មានទី 8 ប្រសិនបើប្រព្រឹត្តនៅសកម្មភាពអេរិយាបថព្រមទាំងពាក្យសម្ដីភាពសិចស៊ីបែបអនាចារបណ្ដាលឲ្យប៉ះពាល់ដល់វប្បធម៌ប្រពៃណីសាសនាសិលធម៍ព្រមទាំងសង្គមជាតិជាបន្តទៀតនិងទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមាន ក្នុងនោះដែរបើយើងទៅតាមផេករបស់អ្នកនាងពេជ្រសុភាបានបង្ហោះសារដល់គូអាចចាប់អារម្មណ៍មួយដោយអ្នកនាងបានលើកឡើងថាលុយអាចលុបគ្រប់រឿងជាកូនខ្មែរមួយរូបនាងខ្ញុំពិតជាសោកស្ដាយមិននិយាយច្រើនដឹងតែខ្ញុំឈឺចាប់មើលហើយមិនយល់អាចយកលុយទិញការយល់បានព្រោះលុយអាចលុបអាចការពារមនុស្សខកបានបាទនេះគឺជាសាររបស់អ្នកនាងពេជ្រសុភាបាទអ្នកនាងបានបង្ហាញ នៅការឈឺចាប់ហើយក៏បង្ហាញការសោកស្ដាយផងដែរក៏ព្រោះតែអ្នកនាងយល់ថាព្រោះតែលុយអាចលុបអាចការពារមនុស្សដែលខកបានបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា